បាទជំរាបសួរកងម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកតាម Channel ច័ន្ទរាឡានទូផ្លៃបាទថ្ងៃនេះគឺខាងក្រាស់ឡានបងប្អូនមានឡាន CRV ឆ្នាំ98ពណ៌ទឹកប្រាក់មួយគ្រឿងទៀតបាទទៅតែរៀបចំហើយបាទរៀបចំហើយតម្លៃហើយនឹងដូចទីសັບតកតដគឺខ្ញុំនឹងដាក់នៅខាងលើនៃឆ្នាំជើងវីដេអូពួកម៉ាបងប្អូនបាទមានបំណងចង់បានឆ្លាញ់ឡាន CRV បាទឆ្នាំ98ពណ៌ទឹកប្រាក់នេះអាចមើលតាមក្នុងវីដេអូដែលខ្ញុំថតឲ្យខាងលើនេះបានគឺវាលម្អិតបាន 80% ជូនបងប្អូនតែទោះបីគាត់នៅឆ្ងាយក៏ដោយក៏គឺយើងអាចមើលឡានពីក្នុងវីដេអូនេះសិនបាទអញ្ចឹងខ្ញុំនឹងថតមួយមួយត្រុសលម្អិតកន្លែងចន្លោះគៀនកោះជូនបងប្អូនបានមើលដើម្បីឲ្យបងប្អូនបានឃើញពីទិដ្ឋភាពនៃសម្រស់ឡានទាំងមូលនេះតែម្ដងបាទចឹងខ្ញុំនឹងរៀបរាប់ថតឲ្យបងប្អូនមួយមួយមើលបាទជាដំបូងខ្ញុំបញ្ជាក់ថាឡាន CRV 98ពណ៌ទឹកប្រាក់នេះគឺអត់មានបុកមានប៉ះទេស្អាតឡានមូលអត់កាត់តបាទអត់ច្រេះសាច់ដែកជើងក្រោមឯនៅអែមតែម្ដងបាទអញ្ចឹងមុននឹងចូលដល់ថតតទៅទៀតសូមឲ្យបងប្អូនដែលអត់ទាន់បាន Subscribe Channel ទេជួយ Subscribe អ្នកមួយមកនិងដាក់រូបចម្ដងផងដើម្បីកុំឲ្យខកខានពីការផ្សព្វផ្សាយលក់ឡានធូរថ្លៃពីចតរាលក់ឡានធូរថ្លៃយើងខ្ញុំនេះបាទអូខេបាទអញ្ចឹងខ្ញុំនឹងថតលម្អិតឲ្យបងប្អូនមើលមួយមួយជាត្រួសបាទដើម្បីឲ្យបងប្អូនបានឃើញពីឡាននេះតែម្ដងបាទអញ្ចឹងខ្ញុំនឹងថតមកជុំបាទឥឡូវយើងថតពីស្ដាំបាទពីស្ដាំនៃឡានយើងថតទឹកឆ្នាំបាទកម្ពស់ទឹកឆ្នាំនៅសិន 80% បាទបងប្អូនណាឡាននេះនៅតែប៉ូលាទេតែខ្ញុំថតនេះគឺយើងអត់ទាន់ប៉ូលាតែគិតប៉ូលាឲ្យបងប្អូនមើលឲ្យបាទអញ្ចឹងរស់រានឡានឲ្យបងប្អូនដែរបានមកមើលហើយហើយមានម្ដងស្រឡាញ់ CRV យកទៅជិះសម្រាប់គ្រួសារបាទលក្ខណៈគ្រួសារទៅធ្វើការក្តីធ្វើការចិត្តឆ្ងាយទីកន្លែងណាក្តីអាចជាជម្រើសមួយដ៏ល្អបំផុតពីព្រោះឡាន CRV ប្រភេទតួខ្ពស់បាទខ្ពស់វាងាយស្រួលសាកសមផ្លូវចិត្តផ្លូវឆ្ងាយទាំងអស់បាទអញ្ចឹង CRV ទឹកប្រាក់ឆ្នាំ98 ABS បាទមាន ABS បាទប៉ុង2បើយើងដាក់ដកប៉ុង1ចេញទៅសល់ប៉ុង1ទេដើម្បីឲ្យងាយស្រួលបងប្អូនកាត់បន្ថយសាំងបានច្រើនដែរបាទវាផ្លាក់លេខវិញគឺភ្នំពេញ2អឺបាទអញ្ចឹងខ្ញុំនឹងថតមកជុំនេះសិនបាទលម្អិតមួយមួយឲ្យបងប្អូនពុកម៉ែបានឃើញសិនបាទចំពោះកង់ថ្មីបាទកង់ថ្មីបាទកង់ថ្មីវាបាន 80% នៅថ្មីទាំងអស់បាទតាំងតែកង់សុគូបាទអូខេបាទអញ្ចឹងបាទពុកម៉ែដែលមានដំណងឆ្លាញ់ CRV នេះខ្ញុំផ្លេចរស់រានឡើងបាទអាចតាក់តងមកមើលមុនគេតែចឹងគេយកបាត់ហើយបាទវិសាឡាននេះខ្ញុំនៅតែលាងទឹកហើយនឹងប៉ូលាទេបាទខាងក្នុងមានក្នុងវាបាទតាប់ឡូអីអត់មានន័យទេបាទមានបាក់បែកមិនន័យទេបាទ
បានរៀបចំលៀងវាស្អាតទៀតបាទខាងក្រោយបាទខាងក្រោយបាទខាងក្នុងនេះបើសិនជាបងប្អូនអត់ពេញចិត្តនេះយើងដាក់សំពុកបាទសំពុកថ្មីមួយសាមករៀបចំទៅតុបតែងទៅអូខេបាទបាទសំពុក original វាដាក់ចឹងមកមកចឹងទឹកថ្នាំវា original វានៅបងប្អូនណានៅ 80% មកជុំហ្នឹងបាទនៅ 80% យើងកុំនិយាយដល់ 100% ព្រោះឡើងមកទឹកស្រុកខ្មែរយើងឲ្យមានជួសតិចតួចវារឿងធម្មតាបាទសុំតែវានៅសល់ 80% ច្រើនវាបាទបាទវាបាទនេះវាបាទតែបាទទឹកថ្នាំវាគឺនៅ 80% នៅអែមបាទអែមហ្មងបាទកង់បាទកង់ក្នុងនេះតន់លាងទឹកទេបងប្អូនណាបកកង់វាទៅ 80% ដែរបាទកង់បាទហើយអានេះឡែងសបកកង់វានេះគឺទឹកចិត្តយើងខ្ញុំដាក់ថ្មីឲ្យបាទខ្ញុំដាក់ថ្មីឲ្យបាទដាក់ថ្មីសោមមានប្រក្រាវដាក់ថ្មីឲ្យមកបាទអញ្ចឹងយើងមើលខាងជើងក្រោមបន្តិចទៅបាទជើងក្រោមវាជើងក្រោមសាច់ដែកនៅជ័យបាទអត់មានពុកមានអីទេបងប្អូនជើងជ័យបាទមើលខាងនេះវិញម្ដងបាទអញ្ចឹងយើងមើលជំហៀងឆ្វេងម្ដងបាទជំហៀងខាងឆ្វេងក៏អូខេដែរបងប្អូនទិញទៅអត់មានចាំបាច់ចំណាយលុយចំណាយកាក់ធ្វើឲ្យថែមថយទៀតបាទយកឆ្វេងដល់ពីមុខនេះបាទបាទវាទឹកណែមបាទចឹងឃើញថាអូខេទាំងអស់បាទផ្នែកខាងវាខាងឆ្នាំនេះអូខេទាំងអស់បាទ 80% original បាទបាទយកទៅស្គរអែមទឹកឆ្នាំវានៅអែមល្អណាស់បងប្អូនអ្នកជិះគាត់ជិះខែដែរបាទគាត់អ្នកធ្វើការដែរគាត់លក់ដូរសេរីអញ្ចឹងយើងទិញមកនេះគឺទិញពីអ្នកជិះផ្ទាល់ណាបងប្អូនបាទបាទបាក់មើលអុយបាក់មើលខាងមុខthank you.
នំសិតដៃវាមានបុកមានប៉ះកន្លែងណាទេបងប្អូនមើលទៅបាទសិននេះបាទមើលសិនលាងហើយស្អាតចេញញ៉ាញ់ហើយបាទគេទៅអត់បុកអត់ប៉ះទេគនីរឿងបុកប៉ះអត់មានបុកប៉ះទេឡានស្អាតចឹងគឺគនីឲ្យបងប្អូនអត់មានបារម្ភទេកុំបារម្ភថាឡានមានបុកឬប៉ះអីគឺគនីឲ្យអត់មានទេឡានស្អាតបងប្អូនបានទស្សនាលំអិតទាំងស្រុងហើយគឺខ្ញុំថតនេះថតឲ្យបងប្អូនមើលលំអិតបាទហើយទិញទៅមិនបាច់បារម្ភទេបាទដោយសារយើងរៀបចំឲ្យអស់ហើយកន្លែងណាដែលស្ទើស្ទើអីណារៀបចំហើយអញ្ចឹងខាងមុខប្លុកអូខេបងប្អូនហើយហើយបាទយើងមើលពីមុខហើយហើយលើអោនមើលនេះតិចទៅបាទអូខេខាងមុខគឺយើងរៀបដាក់បាទដាងការពារដីការពារអីនេះបាទដាក់ហើយទៀតបាទក្រោមហើយស្អាតទៀតនឹងឡានជើងក្រោមខាងមុខនេះម្ដងបាទបងប្អូនចឹងខ្ញុំថតគូតក្រោយបន្តិចទៅបាទបាទឡុកក្រោយខាងឡុកខាងក្រោយនេះបាទខោតទៅអស់មកពីកោះច្រឡំដងអូនថតឲ្យបងប្អូនមើលអស់គម្របនៃនេះឡានបាទស្អីឡានបាទបាទទីញ៉ែឯងពេកតុកតិកបងប្អូនមើលទៅណាគូតគូតខាងក្រោយវិញគឺចៃញ៉ាញ់អត់មានពុកមិនច្រេះទេណាគូតក្រោយទេបងប្អូនមើលឡៃគូតក្រោយទេគូតមុខជូតគូតខ្ចីបាទលម្អិតតែម្ដងមកអត់មានលក្ខលៀមកន្លែងណាព្រោះអីគិតថាបងប្អូនខ្លះនៅឆ្ងាយនៅឆ្ងាយអីគាត់ប្រហែលមើលឡានតល់ដឹងឡានមិនអីមិនអីតែមិនបាច់បារម្ភទេព្រោះអីខ្ញុំថតឲ្យហើយអស់ហើយថតមើលបងប្អូនជំនួយដល់ជួយដល់បងប្អូនបាន 80% ដែរបាននៃវីដេអូនៃឡានទាំងមូលតែម្ដងសល់តែ 20% ទៀតគឺបងប្អូនមកមើលផ្ទាល់គឺសម្រាប់ចាត់បានហើយតម្លៃចរចាផ្ទាល់តែម្ដងជាក់ស្ដែងណាពេលមកមើលគឺចរចាតម្លៃបងព្រោះថាអត់ខកចិត្តនៃឡាននេះបាទអញ្ចឹងខ្ញុំអត់មានអីគិតទេបងប្អូនឃើញថាលំអិតបានច្រើនហើយតកតងឡាន CRV ឆ្នាំ98ពណ៌ទឹកប្រាក់មួយនេះសង្ឃឹមថាវីដេអូមួយនេះជួយសម្រួលដល់បងប្អូននឹងបានមើលច្រើនណាស់បងប្អូនដែលមានអំណងឆ្លាញ់ CRV 98ទឹកប្រាក់នេះបាទគឺកុំភ្លេចខលមកតាមទូរស័ព្ទលេខខាងលើដែលខ្ញុំដាក់បាទលេខ079698 បាទ Smart ហើយប្រព័ន្ធ Secret 0959494436 ប្រព័ន្ធ Metphone 0602343 បាទបាទអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូតាំងពីដើមដល់ចប់ពីការ Live ថតលោកឡានទូទៅថ្លៃពី Channel ចន្ទរាលោកឡាននេះអញ្ចឹងសម្រាប់បងប្អូនអត់បាន Subscribe កុំភ្លេចណា Subscribe
ហើយដាក់រូបកណ្ដឹងមកអញ្ចឹងរៀងរាល់ដែលបងប្អូនមានឡានថ្មីថ្មីគូគូផ្លៃផ្សេងផ្សេងទៀតបងប្អូននឹងបានឃើញមុនទេបាទអញ្ចឹងយើងនៅមានឡានច្រើនតទៅទៀតសម្រាប់ថតចែកជូនបងប្អូនណាឡានបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្្នេះអរគុណច្រើនសម្រាប់ការទស្សនាបាទ